បាទបងប្អូនអរគ្នាឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅកាន់ដើមត្នោតដែលមានទឹកត្នោតជូរស្រាប់តែម្ដងបងបងប្រុសគាត់បានដាក់ទឹកត្នោតហ្នឹងគឺរាល់យប់តែម្ដងបងប្អូនហ្នឹងហើយដាក់រាល់យប់ណាហើយចាំមើលទឹកត្នោតជូរមើលថាឆ្ងាញ់ប៉ុណ្ណាហើយបងប្អូនមានដឹងថាគុណប្រយោជន៍នៃទឹកត្នោតជូរគឺមានអីខ្លះបាទបើតាមការស្រាវជ្រាវក៏ដូចជាឯកសារមួយចំនួនបាទទឹកត្នោតជូរគឺមានអត្ថប្រយោជន៍ពិតមែនអ្នកខ្លះថាទឹកត្នោតជូរអត់មានគុណប្រយោជន៍អីទេផឹកទៅស្រវឹងអត់មានប្រយោជន៍អីទាំងអស់អញ្ចឹងណាតែទឹកត្នោតជូរជាក់ស្ដែងគឺវាមានសារធាតុគេហៅថាវីតាមីន C ដែលជំនួយដល់ស្បែកហើយនិងវីតាមីន B1 ផងដែរដែលជំនួយដល់ស្បែកសុខភាពស្បែកនិងក្រចកណាបងប្អូនហើយជាពិសេសក៏វាជំនួយភ្នែកផងដែរដោយសារវីតាមីន C ហ្នឹងបងប្អូនដឹងហើយវីតាមីន C ហើយនិងវីតាមីន B1 គឺជំនួយទៅដល់ភ្នែកហើយមួយទៀតគឺវាមានជាតិប៉ូតាស្យូមបាទសារធាតុប៉ូតាស្យូមដែលវាជួយកាត់បន្ថយហានិភ័យនៃជំងឺបេះដូងផងដែរសម្រាប់ទឹកត្នោតជូរណាហើយមានសារធាតុមួយទៀតដែលវាជំនួយទៅដល់សុខភាពស្បែកនិងក្រចកគឺជាគេហៅថាជាតិដែកជាតិដែកនៅក្នុងទឹកត្នោតជូរនឹងផ្ទាល់តែម្ដងបាទនេះខ្ញុំមកដល់ដើមទឹកត្នោតហ្នឹងបងប្អូនអូបាទថ្ងៃនេះមកអត់ឃើញបងប្រុសទេដោយសារទឹកត្នោតជូរយើងត្រូវការដើមនេះនេះមកដើមបងប្អូនហើយឥឡូវខ្ញុំនឹងដើរទៅខាងក្នុងទៀតដើម្បីទៅមើលដើមទឹកត្នោតជូរពីរដើមទៀតបាទនេះនេះមានពីរដើមទៀតបងប្អូននេះអញ្ចឹងបងប្អូនគិតថាទឹកត្នោតជូរអត់មានប្រយោជន៍តាមពិតគឺវាមានប្រយោជន៍ណាវាមានប្រយោជន៍របស់វាតែសំខាន់ទឹកត្នោតជូរគឺមានជាតិអាល់កុលធ្វើឲ្យយើងស្រវឹងអញ្ចឹងបងប្អូនទាំងអស់នេះកុំផឹកច្រើនពេកអញ្ចឹងណាកាលណាតែបងប្អូនអស់គ្នាផឹកច្រើនពេកអាហ្នឹងក៏វាប៉ះពាល់ទៅដល់សុខភាពយើងដែរអញ្ចឹងយើងអាចផឹកបានគឺផឹកក្នុងលក្ខខណ្ឌមួយដែលមានកម្រិតបាទកម្រិតទាបអីចឹងទៅផឹកត្រឹមកន្លះលីត្រ1លីត្រអីចឹងណាបងប្អូនកុំឲ្យស្រវឹងខ្លាំងអីចឹងទៅអាហ្នឹងគឺវាមានប្រយោជន៍អញ្ចឹងមែននេះឥឡូវខ្ញុំមកដល់ដើមត្នោតទេបងប្អូននេះដើមត្នោតបាទនេះគឺដើមត្នោត2បងប្អូនដើមត្នោត2នេះនេះអូទឹកត្នោតនៅលើបាទឥឡូវដើមត្នោតនេះក៏អត់ឃើញគាត់ដែរបាទប្រហែលជាគាត់អត់ទាន់មកឬក៏គាត់ទៅបាត់អញ្ចឹងណាអឺទៅណាអូនមកពីណាណាចូលកាមេរ៉ាហ៎មើលទៅណាមកចូលមកចូលកាមេរ៉ាតិចបាទតោះបងឥឡូវយើងដើរទៅមុខទៀតបងប្អូនដើរទៅមុខទៀតនៅមុខនេះមានទឹកដើមត្នោតទៀតបាទមានដើមត្នោតទៀតអូយើងទៅមើលរកទឹកត្នោតជូរតែអត់មានទឹកត្នោតជូរអូឃើញបងឃើញបងគាត់យកទឹកត្នោតជូរនៅនៅនៅហត់អាបងបងគាត់គាត់យកទឹកត្នោតជូរគាត់ទៅបាត់ទៅផ្ទះបាត់អីទៅអូគាត់មកយកពេលព្រឹកព្រឹកត្រូវហើយអើឥឡូវពេលថ្ងៃបងប្អូនម៉ោងប្រហែលជា12បាទម៉ោងមើលម៉ោងប៉ុន្មានម៉ោង12បាទ11:55 12ហ្នឹងអត់គាត់បែបយកទៅបាត់ហើយទៅផ្ទះបាត់ហើយនៅនេះគឺសិតតែដើមត្នោតបងប្អូនហើយដើមត្នោតប្រហែលជា4 10ដើមដែរមកជួលក្រោយផ្ទះខ្ញុំហ្នឹងដើមត្នោតរបស់អ្នកភូមិណាហើយអញ្ចឹងបងគាត់អឺយកទឹកត្នោតយកអីជារៀងរាល់ថ្ងៃតែម្ដងហើយអញ្ចឹងសរុបមកវិញគឺទឹកត្នោតជូរគឺមានអត្ថប្រយោជន៍បងប្អូនមានអត្ថប្រយោជន៍ដល់សុខភាពភ្នែកសុខភាពស្បែកនិងក្រចកហើយនឹងជួយកាត់បន្ថយជំងឺបេះដូងហ្នឹងហើយបងប្អូនគិតថាអត់មានអត្ថប្រយោជន៍អីគឺមានបងប្អូនអូនៅនោះដូចមានគេជុលមាន់គេជុលមាន់អូនអូយគេជុលមាន់បងប្អូនមិនទៅទេខ្ញុំអត់ទៅទេកុំឲ្យគេថាយើងទៅថតហ្នឹងហើយអូជុលមាន់បាទបាទនេះគឺទឹកត្នោតមួយដើមទៀតបងប្អូននេះនៅលើនោះនៅលើខ្ញុំថយមើលហ៎បាទមួយដើមនៅលើនោះអានេះមួយដើមដែរទឹកត្នោតហើយឃើញមានយើងមានប្រអោងគេហៅធ្វើពីអាស័យហ្នឹងគឺប្រអោងហើយប្រអោងប្រអោងសម្រាប់ឡើងឡើងទៅលើហ្នឹងឯងតោះអូនដប់បងទៅនោះមកជុំមកកង់ធួតអត់ទេមកជិះដើរលេងមកជុំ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 តោះអូតោះហើយអូបងប្អូនឥឡូវយើងរំលឹកអនុស្សាវរីយ៍កាលពីក្មេងជិះកង់វិញបាទឲ្យបងអូនគាត់នៅចិត្តផ្ទះហ្នឹងគាត់ដប់ដើរលេងមើលវាស្រែម្ដងមើលបាទអានេះមិនមែនវាស្រែអានេះព្រៃស្វាយបាទព្រៃស្វាយបងប្អូនអ្នកនៅតាមទីក្រុងប្រហែលជាមិនមានព្រៃស្វាយទេទេមានសិតតែក្រុងមានតែសិតអាគីអាគីអញ្ចឹងណាបាទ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 ខ្ញុំមកដល់វាស្រែហើយបាទដែលវាស្រែរដូវនេះនៅស្រុកខ្ញុំគឺជាខែទឹកស្រកអញ្ចឹងអ្នកស្រុកគាត់ចាប់ផ្ដើមឈូសឆាយដីរៀបបាច់ស្មៅបាច់អីបាច់ស្មៅដកស្មៅដកអីឲ្យដីឲ្យស្អាតអញ្ចឹងទៅគាត់បាច់ស្រូវបាទអ្នកខ្លះគាត់បាច់ស្រូវទៅអ្នកខ្លះគាត់ស្ទូងអញ្ចឹងណាគាត់ថាឥឡូវនេះមួយរយៈក្រោយនេះគឺលែងសូវមានស្ទូងទេបងប្អូនដោយសារស្ទូងត្រូវការចំណាយពេល យូរបាទចំណាយពេលយូរឲ្យហត់អញ្ចឹងគាត់បាច់យកបាច់យកហ្មងគេហៅថាបាច់ស្រូវឬក៏ព្រួសស្រូវហ្នឹងឯងដែលស្រូវហ្នឹងគឺគាត់យកទៅត្រាំទឹកមួយយប់ពីរយប់បីយប់អីដើម្បីឲ្យវាចេញប្រឡូកហ្នឹងហើយដើម្បីវាចេញប្រឡូកទៅយើងបាច់ទៅវាខំជាប់ជាមួយដីវាដុះតែម្ដងដុះជាស្រូវណាដោយដែលបងប្អូនឃើញជាក់ស្ដែងឥឡូវគឺវាស្រែបាទគឺតាមវាស្រែពួកគាត់កំពុងតែរៀបចំធ្វើបាទអ្នកខ្លះគឺភ្ជួរអញ្ចឹងទៅបងប្អូនគេមានអាគោយន្តហ្នឹងបងប្អូនគោយន្តហ្នឹងគឺភ្ជួរសម្អាតស្មៅសម្អាតដីអញ្ចឹងណាហើយធ្វើវាយដីវាយឲ្យផុសបាទឲ្យហាប់ដីឲ្យហាប់ដីអីវាយដីវាយអីហ្នឹងឲ្យផុកបាច់វល់អញ្ចឹងទៅយើងស្រួលបាច់គ្រាប់ហ្នឹងហើយហើយរដូវពេលដែលទឹកស្រកនេះវិញគឺថាទឹករៀងល្អអីយើងមើលទៅឃើញល្អតែម្ដងទឹកបាទខ្ញុំនឹកឃើញសម័យកាលខ្ញុំនៅពីទូចពីទូចកាលនៅរៀនខ្ញុំក៏ធ្លាប់ធ្វើស្រែចម្ការដែរដែលរបៀបធ្វើស្រែចម្ការហ្នឹងគឺអ្នកខ្លះអត់ដឹងទេពីរបៀបធ្វើទេជំនាន់មុនគឺដំបូងគេបាចសិនបាច់អាក្របស្រូវហ្នឹងឲ្យចេញជាសំណាបដល់ពេលដែលដោះទូចទូចមកប្រហែលជាថាមកចាអាមចុះបងប្អូនវាហៅថាសំណាបស្រូវហ្នឹងពេលដែលដោះមកគឺហៅសំណាបហើយយើងទៅដកសំណាបបាទដកសំណាបហើយចងជាកណ្ដាប់មកកណ្ដាប់មកកណ្ដាប់ដើម្បីយកទៅស្ទូងនៅក្នុងដីស្រែបាទអញ្ចឹងពេលដែលយើងបានសំណាបហើយយើងយកទៅស្ទូងនៅក្នុងដីស្រែបន្ទាប់ពីយើងស្ទូងហើយហើយយើងចាំបាច់ជីបាច់អីដាក់ទឹកដាក់អីហ្នឹងទៅឲ្យស្រូវនឹងធំអញ្ចឹងដល់ពេលសំណាបនឹងធំទៅជាស្រូវស្រូវបែកគុំបាទវាហៅថាផើមចេញទឹកដោះចេញអីទៅវាចេញចេញក្របចេញអីចឹងមកហើយស្រូវណាដែលមានក្របច្រើនច្រើនគេវាអោនខ្លាំងអញ្ចឹងទៅដែលគេហៅចាស់ចាស់គេហៅថាងើយស្ករអោនដាក់ក្របចង់ប្រៀបធៀបទៅនឹងស្រូវនឹងឯងពេលដែលស្រូវនឹងបាសឡើងលើត្រង់មានថាវាអត់សូវមានក្របទេអញ្ចឹងវាស្រាលធ្វើឲ្យវាត្រង់ដល់ពេលស្រូវនឹងវាទៀបបាទវាកោងមានថាក្របវាច្រើនកាលណាក្របវាច្រើនវាកោងហើយហ្នឹងហើយវាកោងហើយអញ្ចឹងមកថាងើយស្ករអោនដាក់ក្របជាសុភាសិតខ្មែរយើងណាហើយបងប្អូនមើលជាក់ស្ដែងបាទនេះគឺជាទិដ្ឋភាពវាស្រែចម្ការនៅស្រុកខ្ញុំឯងហើយខែនេះគឺអត់ទាន់មានឃើញស្រូវខៀវសងាត់ទេសំណាបបាចទេបងប្អូនដោយសារទឹកទឹមស្រកទឹកទឹមស្រកអញ្ចឹងទៅបងប្អូនទឹមភ្ជួរដីបាចអីខ្លះខ្លះតែមិនទាន់ដុះចេញមកជាខៀវទេចាំមើលមួយខែពីរខែទៀតបងប្អូនប្រកាសជាឃើញជាភាពខៀវសងាត់តែម្ដងបាទតាមបឹងនេះណាអូខេហើយខែនេះគឺក្មេងៗប្រហោះខ្លែងទេបងប្អូនមានខ្លែងទៀតដោយសារខែធ្លាក់ខ្យល់អញ្ចឹងក្មេងៗធ្វើខ្លែងធ្វើអីបង្ហោះពេញមេឃបាទមានតែខ្លែងភ្នងបាទខ្លែងភ្នងគឺជាខ្លែងដែលជាខ្លែងឯកដែលជាតំណាងប្រទេសកម្ពុជាយើងដែរណាគេហៅខ្លែងឯកហ្នឹងហើយមិនមែនខ្លែងភ្នងទេភាសាទូទៅគេហៅខ្លែងឯកតែស្រុកខ្ញុំគេហៅថាខ្លែងភ្នងខ្លែងភ្នងឲ្យយើងមានដាក់ឯកហ៎បាទតាមពិតដោយសារវាមានដាក់ឯកនៅពីជើងអញ្ចឹងមកគេហៅថាខ្លែងឯកខ្លែងឯកហ្នឹងហើយអូបងប្រុសគាត់កំពុងជិះកណោតជិះអីទេបងប្អូនបើកណោតបើកអី